សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ក្រសួងសុខាភិបាលកាលពីថ្ងៃទី5កក្កដាបានកើនរំលឹកអំពីការឆ្លងមេរោគផ្ដាសាយធំដែលអាចបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតប្រសិនបើមិនបានស្វែងរកការព្យាបាលឲ្យបានទាន់ពេលវេលាទេនោះសារព័ត៌មាននៅក្នុងស្រុកបានដកស្រង់សម្ដីរបស់លោកលីសវណ្ណអ្នកនាំពាក្យក្រសួងសុខាភិបាលកាលពីថ្ងៃប្រហោះថាពេលថ្មីៗនេះប្រទេសជិតខាងរបស់កម្ពុជាដែលមានការប្រកាសពីការរីករាលដាលជំងឺផ្ដាសាយធំ H1N1 ឬហៅថាផ្ដាសាយជ្រូកដែលបណ្ដាលឲ្យមានមនុស្សឈឺនិងស្លាប់ជាច្រើនករណីលោកបន្តថាសម្រាប់កម្ពុជាវិញនាយកកថាប្រឆាំងនឹងជំងឺឆ្លងក៏ទទួលបានរបាយការណ៍ពីការកើនឡើងនៃជំងឺផ្ដាសាយធំដែលក្នុងនោះក៏បានឃើញអំពីចំនួនវិជ្ជមាននៃមេរោគផ្ដាសាយ H1N1 ផងដែរតាមរយៈប្រព័ន្ធតាមដានជំងឺផ្ដាសាយដែលពុំទាន់រកឃើញករណីធ្ងន់ធ្ងរនៅឡើយទេទោះជាយ៉ាងណាក៏ដោយលោកអំពាវនាវឲ្យប្រជាពលរដ្ឋនាំគ្នាចូលរួមប្រុងប្រយ័ត្នបង្ការការឆ្លងជំងឺផ្ដាសាយធំប្រភេទនេះលោកលីសវណ្ណបានពន្យល់ថាក្រុមអ្នកជំងឺដែលមានជំងឺផ្ដាសាយធំអាចវិវត្តទៅជំងឺធ្ងន់ធ្ងររួមមានកុមារអាយុក្រោម5ឆ្នាំមនុស្សចាស់លើសពីអាយុ65ឆ្នាំស្ត្រីមានផ្ទៃពោះនិងអ្នកជំងឺរ៉ាំរ៉ៃអ្នកនាំពាក្យរូបនេះបានណែនាំថាការបង្ការជំងឺផ្ដាសាយធំរួមមានឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូនិងទឹកលាងជាមួយអាកុលនៅឆ្ងាយពីអ្នកជំងឺផ្ដាសាយលើសពី1ម៉ែត្រឲ្យមានអ្នកជំងឺផ្ដាសាយពាក់ម៉ាស់និងលាងដៃសាប៊ូនិងទឹកដែរដោយឡែករោគសញ្ញាជំងឺផ្ដាសាយធំរួមមានគ្រុនក្តៅលើសពី38អង្សាសេនិងមានអាការៈក្អកឬឈឺកនិងករណីខ្លះអាចវិវត្តទៅដល់ហត់លោកបន្តថាការព្យាបាលគឺប្រើថ្នាំបញ្ចុះកម្ដៅផឹកទឹកឲ្យបានច្រើនគេងលក់ស្កប់ស្កល់កាត់បន្ថយការហាត់ប្រាណហូបអាហារសម្បូរជីវជាតិជាពិសេសវីតាមីន C ការប្រើប្រាស់ថ្នាំសះគ្មានប្រសិទ្ធភាពសម្រាប់មេរោគនេះទេថែមទាំងសុខភាពទ្រុឌទ្រោមនិងមិនងាយជាពីជំងឺផ្ដាសាយនេះទៀតផង